នទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមកទៀតហើយដើម្បីមកបង្ហាញអ្នកទាំងអស់គ្នាហើយសម្រាប់មុខម្ហូបនៅថ្ងៃនេះគឺជីនជួនត្រីសណ្ដាយដែលសម្រាប់គ្រឿងផ្សំគឺមានដូចតទៅត្រីសណ្ដាយខ្ញីខ្ទឹមក្រហមម្ទេសស្ករសទឹករដីសៀងផ្អែមខ្ទឹមសស្លឹកខ្ទឹមបន្តិចរួមជាមួយនឹងសាច់ជ្រូកឥឡូវយើងកុំឲ្យខាប់ទៅលីយូយើងទៅតាមដានវិធីធ្វើទាំងអស់គ្នាហើយសម្រាប់ត្រីសណ្ដាយវិញខ្ញុំនឹងកាត់វាជា2ដោយសារតែវាធំហើយសម្រាប់ខាងកន្ទុយគឺខ្ញុំនឹងយកវាទៅចៀនជូនហើយសម្រាប់ឯខាងក្បាលវិញខ្ញុំនឹងទុកសម្រាប់ស្លមីជូរនៅថ្ងៃស្អែកហើយបើសិនជាបងប្អូនចង់តាមដានសម្រាប់មីជូរក្បាលត្រីសណ្ដាយបងប្អូនអាចតាមដាននៅវីដេអូរបស់ខ្ញុំនៅក្រោយក្រោយទៀតបានឥឡូវយើងចាប់ដើមធ្វើទាំងអស់គ្នាដើម្បីឲ្យឆ្អិនល្អយើងត្រូវអង្គន់ត្រីនេះសិនបងប្អូនធ្វើបែបនេះនឹងធ្វើឲ្យត្រីយើងឆាប់ស្រួយហើយនឹងឆាប់ឆ្អិនល្អផងដែរដំបូងយើងត្រូវដាក់ខ្ទះឲ្យក្តៅបន្តិចហើយសិមចាក់ប្រេងឆានៅក្នុងខ្ទះនៅពេលដែលខ្ទះក្តៅដាក់ត្រីមកទៅចៀនវាមិនសូវជាប់ហើយនៅពេលដែលខ្លាញ់ក្តៅហើយសិមបងប្អូនដាក់ត្រីចូលបងប្អូនសូមកុំប្រែច្រើនពេកព្រោះបើសិនជាបងប្អូនមានការប្រែនឹងនាំឲ្យសាច់ត្រីបែកអូខេអញ្ចឹងឈៀបពេលកំពុងចៀនត្រីយើងមកធ្វើគ្រឿងសម្រាប់ចៀនជូនទាំងអស់គ្នាហើយសម្រាប់ជាដំបូងគឺខ្ញុំប្រើខ្ញីហើយសម្រាប់ខ្ញីនេះគឺខ្ញុំប្រើពីរមើមបែបនេះហើយបន្តមកបងប្អូនត្រូវចិតខ្ញីជាសរសៃសរសៃដើម្បីឲ្យងាយស្រួលបំពងហើយសម្រាប់ស្លឹកខ្ទឹមគឺខ្ញុំប្រើ5គល់ហើយបងប្អូនត្រូវហាន់វាជាចំណិតវែងៗបែបនេះហើយសម្រាប់ខ្ទឹមវិញបងប្អូនអាចដាក់វាទាំងសំបកក៏បានដែរពីព្រោះសំបកខ្ទឹមនៅទាំងសំបកបែបនេះគឺវាមានក្លិនឈ្ងុយឥឡូវយើងចាប់ផ្ដើមបំពងខ្ញីសម្រាប់ខ្ញីនេះយើងបំពងវាឲ្យស្រួយចាំឥឡូវយើងចាប់ផ្ដើមធ្វើជីនជួនទាំងអស់គ្នាអញ្ចឹងដើម្បីធ្វើគ្រឿងជីនជួនយើងត្រូវដាក់ខ្លាញ់បន្តិចហើយបន្តមកទៀតយើងដាក់ខ្ទឹមក្រហមThank you.
បន្តមកទៀតយើងត្រូវបំពងវាឲ្យរាងក្រៀមល្អហើយឥឡូវនេះខ្ទឹមក្រហមហើយនឹងខ្ទឹមសគឺបានក្រហមហើយអញ្ចឹងបន្តមកទៀតយើងចាប់ផ្ដើមដាក់គ្រឿងទេសចូលតែម្ដងហើយសម្រាប់គ្រឿងទេសគឺយើងប្រើជាមួយស្ករដែលស្ករនេះគឺយើងប្រើចំនួន3ស្លាបព្រាកាហ្វេទឹករ៉ូប៊ី2ស្លាបព្រាកាហ្វេសម្រាប់សៀងវិញគឺយើងត្រូវការប្រើសៀងប្រហែលជា10ស្លាបព្រាកាហ្វេហើយបន្តមកទៀតគឺយើងដាក់ជាមួយនឹងជ្រូកទឹកជ្រូកយើងចង់ចិញ្ច្រាំក៏បានឬយើងចិតទៅដាក់បណ្ដានេះក៏បានដែរសម្រាប់ទឹកជ្រូកគឺយើងជឿជឿគឺអ្នកខ្លះគឺគាត់ដាក់ទៅសម្រាប់សម្រាប់ខ្ញុំដាក់យើដើម្បីជឿជឿបន្តិចឥឡូវនេះយើងចាប់ផ្ដើមដាក់ខ្ញីដែលយើងបានបំពងហើយចូលហើយនៅពេលដែលយើងដាក់ខ្ញីហើយបងប្អូនអាចភ្លក់និងថែមគ្រឿងបន្តិចបន្តួចជាការស្រេច